ប្រិយមិត្តជាទីមេត្រីទោះបីមានអ្នកមួយចំនួនតូចរិះគន់ប៉ុន្តែស្រីអ៊ីតនៅតែលើកទឹកចិត្តកូនស្រីដែលមានភាពតស៊ូបោះជំហានលើវិស័យមួយនេះបាទមកទស្សនិកជនមួយចំនួនធំពិតជាបានស្គាល់ច្បាស់ហើយបាទគឺអ្នកនាងសេងចិនដាដែលគ្រប់គ្នាតែងតែស្គាល់ឈ្មោះថាស្រីអ៊ីតនោះបាទដែលជាតារាកំ្លែងស្រីមួយរូបពូកែប្រើប្រាស់នៅពាក្យសម្ដីមានភាពកំ្លុកកំ្លែងបាទធ្វើឲ្យអ្នកទេសនាផ្ទាល់ មានភាពសើចសប្បាយរីករាយយ៉ាងខ្លាំងបាទចាប់តាំងពីថ្ងៃដែលតារាកំ្លែងស្រីអ៊ីតបានចូលប្រឡូកលើវិថីសិល្បៈអ្នកបាទអ្នកនាងកាន់តែទទួលបាននៅភាពជោគជ័យយ៉ាងខ្លាំងដែលមើលឃើញពីជីវិតរបស់នាងបាននឹងកូនស្រីរបស់នាងកាន់តែលយឆាយបាទមានផ្ទះដ៏ធំសម្ភារៈនិយមប្រើប្រាស់ពេញដៃថែមទៀតផងបាទមហាជនមួយចំនួនក៏បានដឹងរួចមកហើយថាស្រីអ៊ីតបាទក៏មានកូនស្រីបណ្ឌលចិត្តម្នាក់ឈ្មោះថា ងាស្រីណានបាទដែលមានរូបសម្រស់បាទដ៏ស្រស់ស្អាតបាទគួរឲ្យចាប់អារម្មណ៍យ៉ាងខ្លាំងបាទដែលទទួលបានការចិញ្ចឹមបីបាច់ទំនុកបំរុងនិងត្រួសត្រាយផ្លូវបានយ៉ាងល្អប្រសើរពីអ្នកម្ដាយដោយផ្ទាល់បាទកាលនោះគេចាប់បានថាកាលពីថ្ងៃទី 27 កញ្ញាឆ្នាំ 2022 បាទខែកញ្ញាឆ្នាំ2022បាទកន្លងទៅបាទងាស្រីណានកូនស្រីរបស់តារាកំ្លែងរូបនេះក៏បានដាក់ពាក្យចូលរួមប្រកួតប្រជែងសម្រាប់នៅក្នុងកម្មវិធីMiss 10 International Cambodia 2023បាទបន្ទាប់ពីឆ្លងកាត់ការប្រកួតកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2022កន្លងទៅងាស្រីណានបាទក៏បានជាប់ឈ្មោះទៅកាន់វគ្គបន្តទៀតហើយ បាទដល់ក្នុងនោះស្រីអ៊ីតដែលជាម្ដាយក៏បានបង្ហោះនៅសារអបអរសាទរយ៉ាងដូចនេះថាថ្ងៃនេះមកពិតជាសប្បាយចិត្តណាស់បាទឃើញកូនស្រីម៉ាក់ជាប់ទៅវគ្គបន្តបាទហើយនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនកូនក្មួយទាំងអស់ដែលស្រឡាញ់និងគាំទ្រកូនស្រីនាងខ្ញុំណាស់ណានបាទអរគុណដល់ពុកម៉ែលោកតាធំបាទនិងមេមេចេចេបងបងបាទពិតជាអរគុណណាស់ណាស់បាទ បានបន្តអស់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នេះពេលម្សិលមិញនេះស្រាប់តែស្រីអ៊ីតបានបង្ហោះនៅរូបភាព2សន្លឹកមកអមដោយសារលើកទឹកចិត្តដល់កូនស្រីខ្លួនបើខណៈមានអ្នកមួយចំនួនតូចបារីគុណមិនបានជួយលើកទឹកចិត្តដល់ងាស្រីណានោះទេមកក្នុងនោះតារាកំ្លែងស្រីអ៊ីតបាទក៏បានភ្ជាប់នៅសារយ៉ាងដូចនេះថាមកពិតជាសប្បាយចិត្តដែលឃើញកូនស្រីម៉ាក់តស៊ូបានប៉ុណ្ណេះ វាមិនមែនជារឿងមួយដែលងាយស្រួលនោះទេបាទទោះជាមានអ្នកមួយចំនួនតូចបាទក៏មិនមើលងាយរិះគន់មិនជួយលើកទឹកចិត្តបំបាក់ទឹកចិត្តកូនជួនពលីកូនក៏ដោយកូនត្រូវតែតស៊ូខំប្រឹងឲ្យបានល្អជាងនេះបន្តទៀតបាទកូនត្រូវចាំតែងតែជួបមានបាទតែងតែជួបមានអ្នកស្រឡាញ់កូនចូលចិត្តកូននិងមិនមានអ្នកស្រឡាញ់កូនបាទមិនចូលចិត្តកូនបាទជៀសមិនផុតនោះឡើយ បាទអរគុណអ្នកដែលស្រឡាញ់គ្រប់គ្រងកូនស្រីនាងខ្ញុំណានណានបាទខ្ញុំពិតជាអរគុណរកអ្វីមកប្រៀបផ្ទឹមមិនបានឡើយបាទភាសារបស់តារាកំ្លែងស្រីអ៊ីតបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគ្រប់គ្រងចាប់អារម្មណ៍យ៉ាងខ្លាំងបាទរហូតមានអ្នកចូលទៅខមមិនបាទលើកឡើងថាស៊ូស៊ូសំដីទាំងនេះហើយគឺជាស្ពានសម្រាប់គាត់បាទស៊ូស៊ូក្មួយស្រីជូនពរឲ្យដល់ទទួលបានជោគជ័យរហូតបងជូនពរណានណាន ជោគជ័យនៅវិស័យនេះដូចម៉ាក់ណាបាទស៊ូស៊ូទៅបងធ្វើម៉េចមនុស្សមានការគិតខុសៗគ្នាបាទបាទអញ្ចឹងធម្មតាទេបាទមនុស្សយើងមិនមែនដូចថាចូលចិត្តយើងទាំងអស់ទេបាទតែងតែមានអ្នករិះគន់ជាន់ពន្លិចបាទរិះគន់ស្ថាបនានិងការមានដែលលើកទឹកចិត្តយើងបាទអញ្ចឹងមិនសូវបាច់ខ្វល់រឿងហ្នឹងទេបាទយើងត្រូវតែខំប្រឹងប្រែងដើម្បីខ្លួនឯងទៅបាទ ធ្វើឲ្យបានល្អបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទ